ភាគីចិននៅតែបន្តឆន្ទៈជួយអត្តពលិកកម្ពុជាទៅវឹកហាត់សម្រួលសមត្ថភាពជាពិសេសត្រៀមព្រឹត្តិការណ៍កីឡាយុវជនអាស៊ីឆ្នាំ2029ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះភេសជ្ជៈកីឡា V Active បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាភាគីចិននៅតែបន្តឆន្ទៈជួយអត្តពលិកកម្ពុជាទៅវឹកហាត់សម្រួលសមត្ថភាពជាពិសេសត្រៀមព្រឹត្តិការណ៍កីឡាយុវជនអាស៊ីឆ្នាំ2029ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនេះតាមប្រសាសន៍ឯកឧត្តមវត្តចម្រើនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាក្នុងពិធីបិទបញ្ចប់គម្រោងជំនួយបច្ចេកទេសកីឡាកម្ពុជាចិននៅព្រឹកថ្ងៃពុធទី28ខែសីហាឆ្នាំ2024ក្រោយពីបានរួមចំណែកផ្តល់នូវជំនួយជាហេដ្ឋារចនាសម្ព័ន្ធនានារដ្ឋាភិបាលចិនបានព្រមព្រៀងទទួលអត្តពលិកកម្ពុជាជាច្រើនប្រភេទកីឡាទៅវឹកហាត់ត្រៀមស៊ីហ្គេមឆ្នាំ2023និងព្រឹត្តិការណ៍កីឡាអាស៊ីនៅពេលកន្លងមកឯកឧត្តមវត្តចម្រើនមានប្រសាសន៍ថាលោកជំទាវចុងជាអគ្គកុងស៊ុលស្ថានទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាបានបង្ហាញពីគម្រោងបន្តទទួលអត្តពលិកកម្ពុជាទៅវឹកហាត់សម្រាប់ឆ្នាំ2029អាដាមរដ្ឋលេខាធិការសង្កត់ធ្ងន់ថាគម្រោងនេះបានផ្តល់លទ្ធភាពជោគជ័យតាមរយៈការទទួលបានមេដាយយ៉ាងច្រើនដែលជាសមិទ្ធផលចែកស្ដែងចេញពីចំណែកនៃការខិតខំប្រឹងប្រែងរបស់អត្តពលិកនិងការបង្ហាត់បង្ហាញពីភាគីចិនហេតុជាកីឡា V Active បំពេញចិត្តទឹកបានល្អនិងលឿនជាងទឹកធម្មតាAM Sport ដើម្បីកីឡា